រយៈវីដេអូកិច្ចសម្ភាសន៍ជាមួយបណ្ដាញព័ត៌មាន Fresh News លោករដ្ឋាវិសាលអតីតបុគ្គលិកវិទ្យុអស៊ីសេរីបានអះអាងចំណុចមួយចំនួនថាបុគ្គលិកជាអ្នកព័ត៌មាននៅវិទ្យុអស៊ីសេរីភាគច្រើនជាបងប្អូនឬសាច់ញាតិរបស់អតីតថ្នាក់ដឹកនាំអតីតគណៈបក្សសង្គ្រោះជាតិដូច្នេះការផ្សាយគឺមានលក្ខណៈលំអៀងនិងខ្លះមានលក្ខណៈញញងខ្វះវិជ្ជាជីវៈបើតាមលោករដ្ឋាវិសាលបានអះអាងថាដោយសារបុគ្គលិកភាគច្រើនជាសាច់ញាតិរបស់ថ្នាក់ដឹកនាំបកប្រឆាំងហើយខ្លះមាននិន្នាការប្រឆាំងហើយសរសេរផ្សព្វផ្សាយមកមានលក្ខណៈលំអៀងនិងខ្លះទៀតមានលក្ខណៈញុះញង់អុចអាលអតីតបុគ្គលិកវិទ្យុអេស៊ីសេរីដែលនិយាយបកអាក្រាតរឿងផ្ទៃក្នុងមិនសំចៃមាត់រូបនេះបានថ្លែងយ៉ាងដូចនេះថាគេរើសយកសាច់ញាតិមួយរបស់ពលហំគឺលោកមួងណារ៉េតហើយបើតាមខ្ញុំដឹងដូចជាក្មួយប្រសារនៅរដ្ឋវ៉ាស៊ីនតោនហើយនៅភ្នំពេញមានច្រើនទៀតប៉ុន្តែខ្ញុំសូមមិនលើកដែលសុទ្ធតែជាសាច់ញាតិគណៈបក្សសង្គ្រោះជាតិអតីតបុគ្គលិកបម្រើការនៅអាស៊ីសេរីលោកវិសាលបានបន្តយ៉ាងដូចនេះថាព័ត៌មានអាស៊ីសេរីមានលក្ខណៈបំភ្លៃច្រើននិងកាត់តទៀតកន្លែងកាត់តយកមកបំភ្លៃហើយគេសរសេរមានលក្ខណៈញញងបំភ្លៃខ្លះតូចទេតែគេបំប៉ោងទៅជារឿងធំហើយមានរឿងពិសេសមួយទៀតដែលខ្ញុំឃើញផ្ទាល់គឺនៅក្រុមរបស់គេអាស៊ីសេរីគេមានក្រុមរបស់គេពេលខ្លះគេប្រើពាក្យឆ្លើយឆ្លងគ្នាប្រមាថមើងងាយថ្នាក់ដឹកនាំជាតិណាស់ហើយគេចាត់ទុកមន្ត្រីរដ្ឋាភិបាលជាសត្រូវតែម្ដងពីព្រោះនៅសារគេនឹងគេថតរូបអ្វីបានឧទាហរណ៍ដូចរូបថតភរិយារបស់ថ្នាក់ដឹកនាំយើងដូចមិនសូវល្អមិនសមរម្យអីបន្តិចស្លៀកពាក់ឆើតឆាយអីបន្តិចគេរិះគន់ថាអញ្ចេះអញ្ចោះជាលក្ខណៈមើងងាយ